អញ្ចឹងបករណាព្រះធម្មកថាក៏មិនទោសញោមយើងណាបងកំថាងអ្នកកាន់ពុទ្ធសាសនាស្រុកខ្មែរ96%ប៉ុន្តែអ្នកបដិបត្តិធម៌ទៅ3%ដឹងពីណា3%នោះអត់ទេកុំបន្ទោសហើយបរិស័ទក៏កុំបន្ទោសគ្នាដែរញាតិញោមដោយសារការសន្សំនឹងផ្សេងគ្នាផ្សេងគ្នាអស់លោកសពបរោះអញ្ចឹងបើសិនជាឃើញអ្នកណាមួយលោកបដិបត្តិបានប៉ុណ្ណាជ្រះថ្លានឹងការបដិបត្តិរបស់លោកប៉ុណ្ណឹងហ្នឹងហើយកុំទៅចាប់បខំមនុស្សឲ្យកាន់សិលនោះណាហ្នឹងហើយចាប់មិនបានមិនសមវាផ្សេងគ្នាញាតិញោមញោមបាសកាខ្លះបខំញោមប្រុសឲ្យកាន់សិលញោមចាអ៊ឺអ៊ឺមុខលោកទៅដល់ហើយមិនកាន់ទេណាអត់ទេកុំបង្ខំថ្ងៃមួយនឹងមកដល់នឹងជ្រះថ្លានៅខ្លួនឯងហ្នឹងដល់អញ្ចឹងទៅការបដិបត្តិអីទាំងអស់គ្នាហ្នឹងមិនមានទោសទេញាតិញោមមិនមានអរិភាពទេហើយក៏កុំទោមនោះជាមួយនឹងអ្នកកាន់ពុទ្ធសាសនាឲ្យទាំងអស់គ្នាញាតិញោមណាធ្វើបានកម្រិតណាញោមខ្លះធ្ងន់នឹងទៀនញោមជួលចិត្តឲ្យទៀនណាស់តែមិនធ្ងន់នឹងសិលទេសិលមិនកាន់ព្រះអង្គសុំមិនកាន់ហើយសិលណាកាន់បានសិល2សិល3អីសិល2អីមិនសម្លាប់មិនលួចអាទី3ទី4កណាមិនតន់ដឹងច្បាស់មិនទេបាទទី5ហ្នឹងសុំហើយហ្នឹងអ្នកខ្លះក៏ថាអញ្ចឹងទៅទៀតតែពុទ្ធសាសនិកពុទ្ធសាសនាសួរតែអញ្ចឹងព្រះអង្គលើកទឹកចិត្តឲ្យមនុស្សមិនកាន់តែថាអត់ទេត្រូវតែទទួលស្គាល់អំពីសន្តាននៃការត្រូវតែទទួលស្គាល់អំពីសភាវៈនៃការសន្សំក្នុងសន្តាននៃមនុស្សម្នាក់ម្នាក់អញ្ចឹងយើងមើលទៅអត់ទឹះទេញាតិញោមអត់ទឹះអ្នកដទៃទេអត់ទឹះទេញាតិញោមហ្នឹងហើយញោមខ្លះល្អណាស់សិលទៅរាល់សិលមិនឲ្យដាច់សិល8ប៉ុន្តែខ្ចីលុយតែ10000រៀលខ្ចីមកឲ្យមានប្រហែលយីពីរីក្តាប់ឲ្យឡើងណែនហ្នឹងប៉ិនកាន់សិលប៉ិនអូក៏រីមានអ្នកនៅហ្នឹងឯងអត់ទេវាអត់មានសួរថាម៉េចអញ្ចឹងកាន់សិលមិនរីកាន់សំមកអញ្ចឹងអ្នកខ្លះឲ្យទៀននោះឲ្យណាស់ញាតិញោមអើយឲ្យឲ្យអស់ពីខ្លួនតែមិនរក្សាសិលទេអញ្ចឹងណាអញ្ចឹងនៅក្នុងការបដិបត្តិពុទ្ធសាសនានេះសម្រាប់យើងញាតិញោមដែលជាកូនសិស្សដែលជាកូនចៅសមណៈសាក្យបុត្រជាកូនរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នេះត្រូវមើលឃើញកន្លែងហ្នឹងទើបនាំមកនៅសាមគ្គីភាពនៅក្នុងពុទ្ធសាសនមណ្ឌលនេះតែមិនចឹងទេអឺចេះតែផ្លោងពាក្យផ្លោងសម្ដីដាក់គ្នានាំឲ្យបែកបាក់នាំឲ្យការយល់ខុសនៅក្នុងព្រះសាសនាអញ្ចឹងញាតិញោមណាសម្រាប់ពរប៉ុណ្ណឹងការបដិបត្តិរបស់ពុទ្ធសាសនានេះមានកម្រិត3ញាតិញោមទី1កម្រិតឧត្តមមានន័យថាពុទ្ធបរិស័ទខ្លះលោកយល់លោកចេះដឹងស្ថិតនៅក្នុងភាវៈនៃបញ្ញវន្តលោកយល់លោកជ្រាបលោកអីទាំងអស់នឹងកម្រិតខ្ពស់ញាតិញោមមានមួយកម្រិតទៀតនោះកម្រិតកណ្ដាលមជ្ឈិមៈកម្រិតកណ្ដាលបដិបត្តិជ្រះថ្លាធរអាត្រូវការខឹងត្រូវពេលខឹងខឹងដែរខឹងលោកខឹងដែរណាព្រះអង្គស្អីសម្ដេចមកពីភ្នំពេញអីទេសនាយូរមិនកណាបញ្ញាប់ទៅនឹងណាត់គេបងនោះមួម៉ៅបន្តិចតួចដែរព្រមចប់សោះខឹងខ្លះជ្រះថ្លាខ្លះធម្មតាណាញាតិញោមហ្នឹងហើយមានមួយប្រភេទនោះកម្រិតមុតុកម្រិតទៀបញាតិញោមទៀបហ្នឹងហើយគាត់មិនបានសិលក៏មិនបានសមាទានអីគេទេប៉ុន្តែកុំឲ្យលឺសំឡេងសម្ដេចព្រះព្រំដាក់មីក្រូអើយញាតិញោមមកជួយវត្តផងមកមុនគេអាវក៏គ្មានដែរមកតខោមកឲ្យធ្វើអីក៏ធ្វើដែរនោះប៉ុន្តែជ្រះថ្លាតែអត់យល់ទេឃើញទេកម្រិតផ្សេងគ្នា។